PM discusses with King of Agriculture in Cambodia to produce natural fertilizers for lower prices. លោកនាយករដ្ឋមន្ត្រីពិភាក្សាជាមួយនឹងស្ដេចកសិកម្មកម្ពុជាដើម្បីផលិតជីធម្មជាតិ natural fertilizers ក្នុងតម្លៃទាបជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តអត្ថបទខ្លីមួយទៀតបាទដែលខ្ញុំបានដកស្រង់ពីខ្មែរថែមបាទបងប្អូនអាចចូលទៅ page ខ្មែរថែមបានដើម្បីអានព័ត៌មានខ្លីៗហើយវាងាយយល់បាទជាពិសេសសម្រាប់បងប្អូនដែលទើបតែចាប់ផ្ដើមហើយចង់ពង្រឹងពាក្យប្រើប្រាស់ប្រចាំថ្ងៃឲ្យបានច្រើនបាទឥឡូវយើងមកមើលអត្ថបទទាំងអស់គ្នា Prime Minister of Cambodia Hun Manet met Duke Mongrati, known as the King of Agriculture in Cambodia, to discuss the production of natural fertilizers for sale to Cambodian farmers at lower prices than fertilizers imported from neighboring countries. បាទបងប្អូនមុនប្រែយើងមើលពាក្យបាទ Duke នេះអ្នកអង្គញាបាទហើយមាន millionaire businessman មហាសេដ្ឋី billionaire មហាសេដ្ឋីដូចគ្នាតែជាមហាសេដ្ឋីប្រាក់ពាន់លានបាទ King of Agriculture នេះស្ដេចកសិកម្ម Natural fertilizers ជីធម្មជាតិ Import the opposite export នាំចូលនាំចេញបាទ export នាំចេញ neighboring countries ប្រទេសជិតខាងនេះ neighboring countries to encourage ពាក្យនេះក៏បងប្អូនធ្លាប់ជួបដែរបាទជំរុញលើកទឹកចិត្ត encourage urge expansion ការពង្រីកបាទជា verb expand យើងដូរ s ទៅ d វិញមកបងប្អូន expand ពង្រីក ecotourism ទេសចរណ៍ធម្មជាតិនេះយើងឃើញពាក្យនេះបាទឥឡូវយើងប្រែទាំងអស់គ្នាលោកនាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចបវរធិបតីហ៊ុនម៉ាណែតបានជួបអ្នកអង្គញាម៉ុងរទ្ធីដែលគេស្គាល់ថាបាទ known as the King of Agriculture ដែលគេស្គាល់ថាជាស្ដេចកសិកម្មកម្ពុជាដើម្បីពិភាក្សាពីការផលិតបាទ discuss the production ដើម្បីពិភាក្សាពីការផលិតនៅជីធម្មជាតិសម្រាប់លក់ឲ្យកសិករកម្ពុជាក្នុងតម្លៃទាប at lower prices ជាងបាទទាបជាងជីដែលបាននាំចូលពីប្រទេសជិតខាងបាទ imported ដែលបាននាំចូល On Friday, Duke wrote on his Facebook page, the Prime Minister gave the highest honor to have breakfast with him to discuss the production of organic fertilizer or natural fertilizer to sell to our farmers at a lower prices than imported fertilizers and to encourage the expansion of ecotourism កាលពីថ្ងៃសុក្រអ្នកអង្គញាបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់គាត់ថាយើងប្រែមកនេះមកលោកនាយករដ្ឋមន្ត្រីបានផ្ដល់នៅកិត្តិយសដ៏ខ្ពង់ខ្ពស់ពិសាអាហារពេលព្រឹកជាមួយគាត់ដើម្បីពិភាក្សាពីការផលិតជីធម្មជាតិបាទ organic ជី organic មានន័យថាជីធម្មជាតិឬក៏ natural fertilizer ដើម្បីលក់ជូនកសិកររបស់យើងនៅក្នុងតម្លៃទាបជាងជីដែលបាននាំចូលហើយនឹងដើម្បីជំរុញការពង្រីកនៅទេសចរណ៍ធម្មជាតិបាទឥឡូវយើងតទៀតតែសូមបងប្អូនដែលមិនទាន់បាន subscribe សូមជួយ subscribe ផងបាទសូមអរគុណច្រើន During the conversation, Duke
A millionaire businessman in the agriculture sector lauded the Prime Minister, praising his brilliance and focus on national interests and people. Lord, Lord, ស្មើពាក្យ praise បងប្អូន Lord កោតសរសើរឬក៏សរសើរ make an effort to do something នេះជា structure វាបងប្អូនគួរតែទន្ទិញឲ្យចាំបាទនឹងប្រឹងប្រែងធ្វើអ្វីមួយទោះបីមានឧបសគ្គយ៉ាងណាក៏ដោយគឺថាត្រូវតែតស៊ូព្យាយាមធ្វើឲ្យចេញ implement អនុវត្តបាទ implement ហើយយើងឃើញពាក្យនៅក្នុងនេះបងប្អូនណាបាទ recommendation នេះអនុសាសន៍បាទ to serve បម្រើ agro industry បាទនឹងយើងមកពាក្យ agriculture បងប្អូនបាទសេកាន់មក agro industry កសិឧស្សាហកម្មឥឡូវយើងមកប្រែបងប្អូនអំឡុងពេលការសន្ទនាអ្នកអង្គញាដែលជាមហាសេដ្ឋីមួយរូបនៅក្នុងវិស័យកសិកម្ម lauded the Prime Minister បានវាតម្លៃខ្ពស់ចំពោះលោកនាយករដ្ឋមន្ត្រីដោយសរសើរពីបាទ praising his brilliance ដោយសរសើរពីប្រាជ្ញាឆ្លៀសវៃរបស់លោកហើយនឹងផ្ដោតទៅលើផលប្រយោជន៍ជាតិនិងប្រជាជន Duke promised to make every effort to implement all the recommendations of the PM to contribute to serving the nation and the people in agriculture, agro-industry, and ecotourism. អ្នកអង្គការបានសន្យាខិតខំប្រឹងប្រែងអនុវត្តនៅអនុសាសន៍ទាំងអស់របស់លោកនាយករដ្ឋមន្ត្រីដើម្បីរួមចំណែកបម្រើប្រទេសជាតិនិងប្រជាជនក្នុងវិស័យកសិកម្មកសិឧស្សាហកម្មនិងទេសចរណ៍ធម្មជាតិបាទសូមអរគុណបងប្អូនទាំងអស់គ្នាហើយសូមបងប្អូនជួយ Subscribe ផងបាទអរគុណម្ដងទៀត